អូខេហើយសួស្តីបងប្អូនអរគុណវិលមកកាន់វីដេអូថ្មីទៀតហើយពី Show Live ថ្ងៃនេះខ្ញុំបាទមានវីដេអូចែកមេលេខមួយទៀតហើយតកតងទៅនឹងរបៀបធ្វើយ៉ាងម៉េចទើបយើងទទួលបាន fan ច្រើនពីកម្មវិធី TikTok ដែលកំពុងតែពេញនិយមមែនទែនឥឡូវនេះអូខេតោះកុំឲ្យខាត់ពេកតោះទៅតាមឡានជាមួយនឹងខ្ញុំបងប្អូនបាទអូខេជាតំបងយើងបើកម្មវិធី TikTok មកហើយយើងចូលកន្លែង add friend យើង find Facebook friend ចឹងយើង log in ជាមួយ Facebook យើងមកបាទតទៅយើងចឹងយើងត្រូវបើក Facebook យើងចោលសិនតមកយើងចូលទៅ log in វាតទៅយើង log in មួយ Facebook ហើយយើងឃើញ friend យើងទាំងប៉ុន្មានដែលគាត់លេង TikTok ហ្នឹងយើងចុច follow គាត់ទាំងអស់ទៅបាទយើងព្យាយាម followសំខាន់គឺយើងព្យាយាម follow friend ឲ្យបានច្រើនដើម្បីយើងទទួលបាន fan ច្រើនដែរគាត់ណាជាដំបូងគឺយើងចូលទៅ follow friend ដែលមាននៅក្នុង Facebook របស់យើងផ្ទាល់ហ្នឹងបាទយើងចុច follow ទៅហើយយើង follow TikTok ណាដែលគាត់ល្បីល្បីអញ្ចឹងណាគាត់មាន fan ច្រើនអញ្ចឹងណាបាទអញ្ចឹងខ្ញុំ followអីហ្វ្រេនខ្ញុំលេង TikTok ច្រើនដែរតាន់អស់ទៀតយើងចុច follow មានមិនយើង follow គាត់ទាំងអស់ទៅសំខាន់យើង follow friend ឲ្យបានច្រើនយើងនឹងមាន fan ច្រើនដែរជួនកាលគាត់ follow គាត់ទៅគាត់ follow វិញយើងវិញទៅយើងបាន friend អាអូនជូកកូនគេគាត់អ្នកហ្នឹងគាត់កំពុងល្បីមែនទែនក្នុង TikTok អញ្ចឹងយើងចូលទៅ follow fan គាត់មួយចំនួនទៅបងប្អូនអាចធ្វើអញ្ចឹងជារៀងរាល់ថ្ងៃជារៀងរាល់ពេលគាត់ថាមកយើង follow ក្នុងមួយថ្ងៃយើង follow ច្រើនពេកវានឹងឲ្យយើងសម្រាកអញ្ចឹងបងប្អូនធ្វើរាល់ថ្ងៃ follow 100នាក់200នាក់អញ្ចឹងណាអូខេឥឡូវនេះបន្ទាប់ពីខ្ញុំធ្វើការ follow មិញមិញឥឡូវឃើញ fan របស់ខ្ញុំឡើងបាន47នាក់ដែរអូខេហើយអញ្ចឹងខ្ញុំវិញបុជាយកតកក follow friend ឬក៏ TikTok ណាដែលល្បីល្បីអញ្ចឹងយើងចូលទៅ follow fan របស់គាត់អញ្ចឹងណាអូខេវីដេអូនេះមានតែប៉ុណ្្នឹងឯងសង្ឃឹមអ្នកអរគុណចូលចិត្តហើយកុំភ្លេចចុច Like Comment Subscribe ម្នាក់មួយផងបាទអរគុណ